បាច់កាមរៀបរើបាច់ទេក្នុងខ្យល់រសន្តិដល់ក្នុងភ្នំក្រពើភ្នំរំសៃសំហាំងគ្មានអពើខ្ញុំឈរពីលើកូនមើលអងអន់ដងព្រេងចូលអាំតែងខ្លួនពួនចាំងកំពីអរុននារីវដនជីក្មេងឆាលខានក៏ត្រងរងចាំគ្រឿងភ្លេងញ៉ាំបាយហើយកេងស្ដាប់ភ្លេងក្នុងអង្ការស្លាអូនចាំទាំងអង្គអនុសាវរីកាយើងទាំងពីរក្រេបរួស្នេហាអីលើបន្ធឹងខាងតែថ្មដាអាលអង្ការស្លាខ្លាចជាមរណឹងបន្លប់រៀបរើដល់ឡើងវិញហើយបន្តែត្រាន់ត្រើយត្រង់អូនអួលអង្គណោមួយយ៉ាងសាងទំស្លាំពីអ្នកនៃតែប្រឡាំងស្នាមឆ្លាំងឈ្មោះអូននឹងបងអូនចាំទាំងអង្គអនុសាវរីកាយើងទាំងពីរក្រេបរួស្នេហាអីលើបន្ធឹងខាងតែថ្មដាអាលអង្ការស្លាខ្លាចជាមរណឹងបន្លំរៀបរើដល់ឡើងវិញហើយបន្តែត្រាន់ត្រើយត្រង់អូនអួលអង្គណោមួយយ៉ាងសាងទំស្លាំពីអ្នកនៃតែប្រឡាំងស្នាមឆ្លាំងឈ្មោះអូននឹងបង